រាបសួរបងបងជាទីស្រឡាញ់ទាំងអស់គ្នាបងបងដែលកំពុងតែស្វែងរក Kia Carnival 018 Full Option អាចមកមើលឡានមួយគ្រឿងខាងមុខអូននេះបានបងបងឡានមួយគ្រឿងនេះបងអូនលក់ជូនបងបងត្រឹមតែ28,800ដុល្លារទេបងបងចាស់ស្អាតមែនទែនធានាជូនម្ចាស់ដើមមុនគាត់ទិញខ្លាញ់គោស្រុកខ្មែរបងបងចាស់មិនមែនជាឡានកូរ៉េទេបងបងចាស់គឺគាត់ទិញក្រុមហ៊ុនស្រុកខ្មែរតែម្ដងចាកកេះថ្មីខ្ចីញញតែម្ដងបងបងតាមមួយគ្រឿងនេះធានាជូនអត់មានបុកអត់មានប៉ះអត់មានស្ងើកាត់តបដល់ពណ៌100%ជូនបងបងតែម្ដងចាហើយសម្រាប់ទ្វារនេះគឺបឺត auto ចាទាំងពីរតែម្ដងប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 ងគ្រាន់តែទាញមកគឺបឺត auto តែម្ដងងាយស្រួលប្រើប្រាស់មែនតែនចាហើយសម្រាប់ខាងក្នុងឡានវិញបងបងបង្ហាញខាងក្នុងឡានជូនបងបងមើលតិចផិនភាកខាងក្នុងស្អាតចាស្បែកពុកអីស៊ីនថ្មីខ្ចីញញមែនតែនមានតាំងពីកាមេរ៉ា360មាន sensor មកជុំឡានបងបងបាក់តបោ2តង់មានកៅអីចុច auto ចាមានតាំងពី blind spot បងបងចា sensor អីងាយស្រួលប្រើប្រាស់មែនតើបងបងយកទៅចាប្រកបអាជីវកម្មក៏បានដឹកកូនកូនទៅរៀនក៏បានដែរបងបងជាប្រភេទរថយន្ត11កៅអីបងបងស្អាតមែនតើចាតម្លៃតែ28,800ដុល្លារទេបងបងទទួលបានរថយន្ត11កៅអីចាថ្មីស្អាតជាប្រភេទបាក់ Kia Carnival 018នេះបងបងអញ្ចឹងបងបងមើលមើលចាសម្រាប់ខាងក្រោយនេះបងបងមានប៊ូតុងបញ្ជាទេបងបងមានថាកៅអីគឺយើងអាចបត់បែនបានបងបងចាអញ្ចឹងបងបងអាចទិញជាលុយសុទ្ធក៏បានបងលមួសក៏បានបដូរឡានបងបងដែលកំពុងតែប្រើប្រាស់នេះយកឡានគ្រឿងនេះបានបងបងធានាជូនចាធានាជូនលើកណ្ដាលហាងទិញលក់តែម្ដងអត់មានបុកអត់មានប៉ះអត់មានស្ងើកាត់តបដូរពណ៌100%ជូនបងបងតែម្ដងសម្រាប់បងបងណាដែលស្រឡាញ់បានឃើញហើយមកមើលដល់ទីតាំងផ្ទាល់ទៅទីតាំងប្អូនគឺនៅបណ្ដោយផ្លូវកញ្ញាមងរទ្ធីចុះពីស្តុបផ្សារបឹងបៃតងប្រហែលជា50ម៉ែត្រទេបងបងដល់ទីតាំងផ្ទាល់ហើយអញ្ចឹងព័ត៌មានបន្ថែមបងបងតំណតំណងលេខខាងលើ page 6សាច់ក៏បានចុច link Telegram ក៏បាន chat ចូល page បងផ្ទាល់ផ្ទាល់បានអញ្ចឹងបងសូមបញ្ចប់ការថតបង្ហាញត្រឹមប៉ុណ្្នេះដែរបងបងអរគុណជំរាបលា។